ប្រែដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាកញ្ញាកឹមមនោវិជ្ជានិងកញ្ញាកឹមសមតិដាកូនស្រីទាំងពីររបស់លោកកឹមសុខានៅថ្ងៃទី4ធ្នូនេះតាមរយៈសំណេរនៅលើ Twitter របស់ខ្លួនបាននិយាយថាលោកសំរងស៊ីបាននិយាយភូតកុហកសាធារណជនម្ដងហើយម្ដងទៀតថាសាររបស់លោកកឹមសុខាគឺក្លែងក្លាយនិងមិនត្រឹមត្រូវបើទោះបីជាមានការបញ្ជាក់ពីមេធាវីនិងគ្រួសាររបស់លោកកឹមសុខាអំពីភាពត្រឹមត្រូវនិងពិតប្រាកដនៃសារទាំងនោះក៏ដោយចាប់តាំងតែពីលោកកឹមសុខាជាប់ពន្ធនាគារលោកសំរងស៊ីបានធ្វើឲ្យគេមើលឃើញថាក្រុម CNRP ដែលនៅខាងលោកកឹមសុខាគឺសិតសឹងតែជាទីញគូជំនាញជួនផងដែរថាប្រតិកម្មខាងលើនេះគឺជាការឆ្លើយតបទៅនឹងការលើកឡើងរបស់លោកសំរងស៊ីដែលថារាល់ការបញ្ចេញទស្សនៈឬការលើកឡើងរបស់លោកកឹមសុខាដែលកំពុងតែត្រូវបានចាប់ជាចំណាប់ខ្មាំងរបស់លោកហ៊ុនសែនគឺមិនឆ្លោះបញ្ចាំងពីឆន្ទៈឧត្តមគតិពិតរបស់លោកកឹមសុខាឡើយបន្តនិយាយអំពីលោកកឹមសុខាប្រធានអតីតគណៈបក្សសង្គ្រោះជាតិតាមរយៈសហមេធាវីលោកច័ន្ទជែនបានឲ្យវិទ្យុបារាំងដឹងនៅថ្ងៃនេះថាលោកកឹមសុខាគាំទ្រចំពោះសេចក្តីថ្លែងការណ៍របស់រដ្ឋាភិបាលអំពីវិធានការមួយចំនួនដើម្បីពង្រឹងលទ្ធិប្រជាធិបតេយ្យនិងលំហនយោបាយនៅកម្ពុជាដែលអះអាងថារដ្ឋសភាកំពុងតែពិនិត្យឡើងវិញបទបញ្ញត្តិច្បាប់ដើម្បីអនុញ្ញាតឲ្យតំណាងរាស្ត្រអតីតគណៈបក្សសង្គ្រោះជាតិអាចបន្តសកម្មភាពនយោបាយរបស់ខ្លួនឡើងវិញលោកកឹមសុខាតាមរយៈមេធាវីរបស់លោកបាននិយាយថាអ្វីក៏ដោយឲ្យទីជាដំណោះស្រាយដើម្បីផលប្រយោជន៍ជាតិលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សគឺលោកនឹងគ្រប់គ្រងលោកមេធាវីចាន់ជិនក្រោយពីបានឃើញសេចក្តីថ្លែងការណ៍របស់រដ្ឋាភិបាលជាតិតទៅនឹងស្ថានភាពនៅក្នុងគោលបំណងដើម្បីពង្រឹងលទ្ធិប្រជាធិបតេយ្យសេរីភាពបង្កើនវិធីរដ្ឋហើយនឹងពង្រឹងស្មារតីសាសនាជាតិនឹងខ្ញុំបានជួបជាមួយគណៈរដ្ឋកម្មាធិការនឹងហើយគាត់បានមានសកម្មភាពថាអ្វីក្រោយឲ្យតែជាដំណោះស្រាយដើម្បីផលប្រយោជន៍ជាតិដើម្បីផលប្រយោជន៍លទ្ធិប្រជាធិបតេយ្យនឹងការគោរពសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជានឹងគឺគណៈជំនាញរដ្ឋកម្មាធិការគាត់គ្រប់គ្រងបាទហើយសំនិទ្ទនៅក្រៅប្រទេសតរអាមេរិកនៅថ្ងៃទី1ទី2ចប់នឹងខ្ញុំបានជួបគងត្រីហើយអាដាមកឹមសុខាហើយតាមរយៈខ្ញុំអាដាមកឹមសុខាគាត់ស្ដែងការតបស្រាយតែលោកសំរងស៊ីបានជួបពិតធ្វើខុសដល់រំលោភទៅលើលក្ខណ្ឌសកក្របនៅទី1ទី2ថ្ងៃក្រោយលោកសំរងស៊ីពិបាកនឹងចោទគេថារំលោភច្បាប់ទៅព្រោះព្រះសាគាត់បានរំលោភច្បាប់ខ្លួនឯងដូចនេះផងដែរតាគូជំនាញជួនផងដែរថាម្សិលមិញរដ្ឋាភិបាលកម្ពុជាបានចេញសេចក្តីថ្លែងការណ៍ស្តីពីវិធានការនានាដើម្បីពង្រឹងលទ្ធិប្រជាធិបតេយ្យនិងលំហនយោបាយនៅក្នុងប្រទេសកម្ពុជាក្នុងចំណោមវិធានការទាំងនោះរដ្ឋាភិបាលកម្ពុជាបានបង្ហាញពីចេតនាចង់ឲ្យ Visual Asia Series និងកាសែត The Cambodia Daily បើកការិយាល័យរបស់ខ្លួនឡើងវិញនៅក្នុងប្រទេសកម្ពុជាចំពោះចេតនានេះក្លឹបអ្នកកាសែតកម្ពុជាបានសម្ដែងនៅការស្វាគមន៍សូមស្ដាប់វ៉ាន់សុគន្ធាលោកថៃសុផុននាយកប្រតិបត្តិក្លឹបអ្នកកាសែតកម្ពុជាបានសម្ដែងនៅការអបអរសាទរនិងស្វាគមន៍ចំពោះសេចក្តីថ្លែងការណ៍របស់រដ្ឋាភិបាលកម្ពុជាដែលបង្ហាញពីចេតនាចង់ឲ្យកាសែត The Cambodia Daily និង Virtue Asia Series បើកការិយាល័យផ្សព្វផ្សាយរបស់ខ្លួនឡើងវិញនៅក្នុងប្រទេសកម្ពុជាកាសែត The Cambodia Daily បានបើកការិយាល័យរបស់ខ្លួនកាលពីថ្ងៃទី4ខែកញ្ញាឆ្នាំ2017រីឯ Virtue Asia Series វិញបានបើកការិយាល័យនៅភ្នំពេញកាលពីថ្ងៃទី12ខែកញ្ញាឆ្នាំ2017ដូចគ្នាសម្រាប់លោកឆៃសុផលសេចក្តីថ្លែងការណ៍របស់រដ្ឋាភិបាលកម្ពុជានេះគឺជាភ្លើងខៀវសម្រាប់សារព័ត៌មានបរទេសទាំងពីរនេះ
សូមរំលឹកឲ្យដឹងថានៅក្នុងសេចក្តីថ្លែងការណ៍កាលពីថ្ងៃច័ន្ទរដ្ឋាភិបាលកម្ពុជាបានបកស្រាយពីបញ្ហាកាសែត The Cambodia Daily ថាកាសែតនេះបានបិទការបោះពុម្ពផ្សាយដោយខ្លួនឯងព្រោះគេចវេះមិនបំពេញកាតព្វកិច្ចពន្ធដារស្របតាមច្បាប់កម្ពុជានៅត្រង់ចំណុចនេះរដ្ឋាភិបាលកម្ពុជាគូបញ្ជាក់ថាក្នុងករណីដែលដោះស្រាយបំណុលពន្ធដាររួចរាល់កាសែត The Cambodia Daily អាចចាប់ផ្ដើមប្រតិបត្តិការរបស់ខ្លួនឡើងវិញចំណែកវិទ្យុអាស៊ីសេរីរដ្ឋាភិបាលកម្ពុជាបានអះអាងថាបើផ្ដួចផ្ដើមគំនិតបិទការិយាល័យតំណាងដោយខ្លួនឯងដែរដូច្នេះវិទ្យុនេះមានសេរីភាពបើកការិយាល័យរបស់ខ្លួនវិញបានដែរនៅក្នុងប្រទេសកម្ពុជាមកដល់ពេលនេះតំណាងសារព័ត៌មានបរទេសទាំងពីរមិនទាន់បញ្ចេញការអធិប្បាយថាតើនឹងមកបើកការិយាល័យនៅកម្ពុជាឡើងវិញឬក៏យ៉ាងណានោះទេក៏ប៉ុន្តែក្លឹបអ្នកកាសែតកម្ពុជាចង់ឲ្យសារព័ត៌មានទាំងនេះដោះស្រាយបញ្ហាឲ្យបានចប់សពគ្រប់និងមកបើកការិយាល័យរបស់ខ្លួនឡើងវិញនេះបើតាមការបញ្ជាក់ឲ្យដឹងរបស់លោកឆៃសុផលសម្រាប់លោកឆៃសុផលប្រសិនបើកាសែត The Cambodia Daily និង Virtu RC សេរីបើកការិយាល័យផ្សព្វផ្សាយឡើងវិញនោះនឹងកាន់តែធ្វើឲ្យមានការប្រគួតប្រជែងលើការផ្ដោតព័ត៌មានការប្រគួតប្រជែងលើការផ្ដោតព័ត៌មានដែលលោកឆៃសុផលអះអាងថានឹងធ្វើឲ្យព័ត៌មានកាន់តែសម្បូរបែបនិងផ្ដល់ជំរឿបានរឹតតែច្រើនដល់ប្រជាពលរដ្ឋដែលពិធីអបអរខួប25ឆ្នាំនៃការបង្កើតគណៈកម្មាធិការអន្តរជាតិសម្របសម្រួលកិច្ចគាំពារនិងអភិវឌ្ឍតំបន់រមណីយដ្ឋានអង្គរហៅកាត់ថា ICC អង្គរបានប្រព្រឹត្តទៅដោយការគ្រងទុកនៅក្នុងខេត្តសៀមរាបព្រឹត្តិការណ៍រយៈពេល2ថ្ងៃចាប់ពីថ្ងៃទី4ដល់ថ្ងៃទី5ធ្នូនេះគឺត្រូវបានបើកកម្មវិធីដោយប្រមុខរដ្ឋាភិបាលនៅសង្កាត់គីសុខាសៀមរាបនិងយាងបတ်កម្មវិធីដោយព្រះមហាក្សត្រនៅទីលានជលដំរីព្រឹត្តិការណ៍នេះទើបតែរៀបចំឡើងបានពីលើកប៉ុណ្ណោះដែលលើកទី1កាលពីឆ្នាំ2013តើការប្រារព្ធខួប ICC អង្គរធ្វើឡើងដើម្បីអ្វីអឹងប៊ុនថនដែលបានទៅចូលរួមកម្មវិធីនេះរាយការណ៍ពីខេត្តសៀមរាបជូនលោកអ្នកស្ដាប់នៅចំពោះមុខអ្នកចូលរួមទាំងជាតិនិងអន្តរជាតិប្រហែលជាង300នាក់នៅថ្ងៃទី4ខែធ្នូឆ្នាំ2018នេះនៅក្នុងទឹកដីអង្គរលោកប្រមុខរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែនបានថ្លែងបើកពិធីអបអរខួប25ឆ្នាំនៃការបង្កើតគណៈកម្មាធិការ ICC អង្គរដោយលោកបានអំពាវនាវដល់សហគមន៍អន្តរជាតិបន្តជួយគាំទ្រថវិកានិងបច្ចេកទេសដល់គម្រោងគាំពារនិងអភិវឌ្ឍតំបន់អង្គរបន្តទៀតគម្រោងនេះត្រូវបានចំណាយថវិកាអស់រាប់រយលានដុល្លារអាមេរិកតាំងពីបង្កើតឡើងរយៈពេល25ឆ្នាំមកនេះនេះបើតាមការគូបញ្ជារបស់លោកស្រីភឿងសាគូណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈជាមួយគ្នានោះដែរលោកស្រីចៅសុនកិរិយាទីប្រឹក្សាអាជ្ញាធរជាតិអប្សរាបានប្រាប់អ្នកយកព័ត៌មានវិទ្យុបារាំងអន្តរជាតិ AFP ដោយផ្ទាល់ថាការប្រពៃតការ ICC អង្គរនៅឆ្នាំនេះក៏ដើម្បីស្វែងរកថវិកាពីសហគមន៍អន្តរជាតិក្នុងការបន្តគម្រោងគាំពារនិងអភិវឌ្ឍតំបន់រមណីយដ្ឋានអង្គរបន្តទៀតដែរសូមបញ្ជាក់ជូនដែរថាបច្ចុប្បន្ននេះប្រទេសបារាំងនិងប្រទេសជប៉ុនគឺជាសហប្រធាននៃគណៈកម្មាធិការ ICC អង្គរហើយនៅក្នុងនោះក៏មានដែរតំណាងអង្គការ UNESCO និងអាជ្ញាធរជាតិអប្សរាជាសមាជិកអចិន្ត្រៃយ៍រីឯសមាជិកភាពវិញគឺមានរហូតដល់ចំនួន37ប្រទេសមកពី5ទ្វីបនិងមានអង្គការអន្តរជាតិចំនួន13ទៀតដោយឡែកចំនួនអ្នកជំនាញបច្ចេកទេសចូលរួមកិច្ចប្រជុំប្រចាំ ICC អង្គរក៏បានកើនឡើងពីចំនួន50នាក់រហូតដល់350នាក់នៅពេលបច្ចុប្បន្ននេះបើតាមឯកសារជំនួយស្មារតីរបស់អាជ្ញាធរជាតិអប្សរា
សូមរំលឹកដែលថាគណៈកម្មាធិការ ICC អង្គរត្រូវបានបង្កើតឡើងកាលពីខែធ្នូឆ្នាំ1993ពោលបន្ទាប់ពីតំបន់រមណីយដ្ឋានប្រវត្តិសាស្ត្រអង្គរត្រូវបានចុះបញ្ជីជាសម្បត្តិបេតិកភណ្ឌពិភពលោកកាលពីឆ្នាំ1992គណៈកម្មាធិការនេះមានអាណត្តិ10ឆ្នាំហើយបន្ត10ឆ្នាំទៀតដោយសេចក្តីសម្រេចនៅទីក្រុងប៉ារីសប្រទេសបារាំងកាលពីខែវិច្ឆិកាឆ្នាំ2003ប៉ុន្តែនៅទីបំផុតគណៈកម្មាធិការដដែលនេះក៏មានឱកាសបន្តអាណត្តិរបស់ខ្លួនជាលើកទី3 10ឆ្នាំទៀតនៅក្នុងកិច្ចប្រជុំអន្តររដ្ឋាភិបាលធ្វើឡើងនៅប្រទេសកម្ពុជាកាលពីខែធ្នូឆ្នាំ2013កន្លងទៅចំណែកអធិធិបតីរបស់លោកវិជ្ជបណ្ឌិតបេអារីឈ្នើនឹងមកដល់ប្រទេសកម្ពុជានៅថ្ងៃទី5ធ្នូស្អែកនេះនៅព្រលានយន្តហោះអន្តរជាតិខេត្តសៀមរាបពិធីដង្ហែអធិធិបតីនឹងធ្វើឡើងចាប់ពីព្រលានយន្តហោះដើម្បីយកទៅតម្កល់ទុកនៅមន្ទីរពេទ្យជីវរមន្ទី7ក្នុងខេត្តសៀមរាបដោយមានការចូលរួមដង្ហែពីប្រជាពលរដ្ឋថ្នាក់ដឹកនាំមន្ទីរពេទ្យនិងព្រះសង្ឃចំនួន72អង្គចេញពីព្រលានយន្តហោះអន្តរជាតិខេត្តសៀមរាបយោងតាមសេចក្តីជូនដំណឹងពិធីសង្ឃទានមួយនឹងរៀបចំធ្វើឡើងនៅថ្ងៃប្រហ័សទី6ដើម្បីឧទ្ទិសកុសលចំពោះវិញ្ញាណក្ខន្ធលោកវិជ្ជបណ្ឌិតបេអារីឈ្នើក្រោមព្រះរាជាធិបតីភាពព្រះករុណាព្រះមហាក្សត្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុគូរំលឹកផងដែរថាលោកវិជ្ជបណ្ឌិតបេអារីឈ្នើស្ថាបនិកមន្ទីរពេទ្យគុណធបុផាបានទទួលមរណភាពកាលពីថ្ងៃទី9ខែកញ្ញាឆ្នាំ2018នៅក្នុងជំនុំអាយុ71ឆ្នាំនៅឯទីក្រុងស៊ូរីប្រទេសស្វីសជាងសំណាក់មកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងប្រធានាធិបតីចិនស៊ីជីនពីងថ្ងៃច័ន្ទម្សិលមិញបានបំពេញទស្សនកិច្ចជាលើកទី1នៅប្រទេសប៉ាណាម៉ាដែលធ្លាប់ជាសម្ព័ន្ធមិត្តរបស់តៃវ៉ាន់ទស្សនកិច្ចរបស់ប្រមុខរដ្ឋចិននៅប៉ាណាម៉ាអាមេរិកកណ្ដាលមានរយៈពេលខ្លីមែនគឺតែមួយថ្ងៃប៉ុណ្ណោះប៉ុន្តែជាទស្សនកិច្ចយុទ្ធសាស្ត្ររបស់ចិនដែលចង់ពង្រីកឥទ្ធិពលទៅដល់តំបន់អាមេរិកកណ្ដាលដែលជាដែនដីក្រោមឥទ្ធិពលរបស់អាមេរិករហូតមកសូមស្ដាប់ឈៀងបុប្ផានៅក្នុងទស្សនកិច្ចរយៈពេល24ម៉ោងដែលបានបញ្ចប់ទៅនៅយប់ថ្ងៃច័ន្ទម្សិលមិញប្រធានាធិបតីចិនលោកស៊ីជីនពីងបានចូលរួមជាអធិបតីភាពនៃពិធីចុះហត្ថលេខាកិច្ចព្រមព្រៀងចំនួន20ជាមួយនឹងប្រទេសប៉ាណាម៉ាដែលមានតាំងពីផ្នែកពាណិជ្ជកម្មហេដ្ឋារចនាសម្ព័ន្ធទេសចរការទូតសកម្មភាពការផ្នែកអភិវឌ្ឍហើយនិងពាណិជ្ជកម្មជើងទឹកចូលនៅក្បែរប្រធានាធិបតីប៉ាណាម៉ាលោកស៊ីជីនពីងបានប្រកាសកោតសរសើរដល់ទំនាក់ទំនងទ្វេភាគីចិនប៉ាណាម៉ាដែលបានរីកចម្រើនខ្លាំងតែនៅក្នុងរយៈពេល1ឆ្នាំកន្លងសោះសម្រាប់ប្រធានាធិបតីចិនប៉ាណាម៉ាហើយនឹងចិនបានសន្យាសហការគ្នាដើម្បីកសាងរួមគ្នានៅផ្លូវមួយខ្សែក្រវ៉ាត់មួយនៅតំបន់អាមេរិកឡាទីនប្រធានាធិបតីប៉ាណាម៉ាដែលទើបតែបានផ្ដាច់ចំណងការទូតជាមួយនឹងតៃវ៉ាន់កាលពីឆ្នាំមុនបានឆ្លើយតបជាវិជ្ជមានទៅសមាភិកិច្ចចិនដោយថាប៉ាណាម៉ាគ្រប់គ្រងការព្រួយបារម្ភរបស់ចិនដែលចង់តបភ្ជាប់បណ្ដាញនៅក្នុងពិភពលោកតាមលោកប្រធានាធិបតីរួនកាកឡូសវ៉ារេឡាប៉ាណាម៉ាដែលមានទីតាំងនៅជាប់មហាសមុទ្រទាំងពីរប៉ាស៊ីហ្វិកនិងអាត្លង់ទិកនឹងក្លាយជាប្រទេសដៃស្ដាំប្រជាកម្មហើយនឹងជាច្រកទ្វារចូលរបស់ចិនដ៏សំខាន់ទៅតំបន់អាមេរិកកណ្ដាលស្ថិរភាពនយោបាយហើយនឹងទីតាំងភូមិសាស្ត្រដ៏អំណោយផលរបស់ប៉ាណាម៉ាដែលមានព្រែកជីកអន្តរជាតិជាទីដែលមានឆ្លងកាត់កប៉ាល់ទំនិញចំនួន 5% នៅក្នុងពិភពលោកនោះគឺជាចំណុចទាក់ទាញខ្លាំងរបស់ប្រទេសចិនដែលចង់បានប៉ាណាម៉ាជាប្រទេសគោលសម្រាប់អភិវឌ្ឍយុទ្ធសាស្ត្រសេដ្ឋកិច្ចរបស់ចិនផ្លូវមួយខ្សែក្រវ៉ាត់មួយនៅអាមេរិកឡាទីនសំណប់សេដ្ឋកិច្ចវិទូ Francisco Bustamante ចិនមិនមែនជាសង្គមដែលគិតជួយផ្នែកមនុស្សធម៌នោះទេចិនគឺជាប្រទេសដែលមានយុទ្ធសាស្ត្រនិងមានគោលដៅច្បាស់លាស់ចិនទៅប្រទេសប៉ាណាម៉ានេះក៏ដោយសារតែចិនសម្លឹងឃើញប្រយោជន៍ដ៏សំខាន់សម្រាប់ច្រកផ្លូវសេដ្ឋកិច្ចរបស់ខ្លួន
ផ្លូវមួយខ្សែក្រវាត់មួយដែលចិនចង់បង្កើតថ្មីមួយទៀតនៅអាមេរិកឡាទីននេះគឺជាយុទ្ធសាស្ត្ររបស់ចិនដែលចង់ពង្រីកដែនឥទ្ធិពលរបស់ខ្លួននៅក្នុងពិភពលោកប្រទេសចិនបានចរចាផងដែរចង់បានកិច្ចព្រមព្រៀងដោះដូរសេរីជាមួយនឹងប៉ាណាម៉ាដែលសង្ឃឹមចង់ឃើញការវិនិយោគរាប់លានដុល្លាររបស់ចិនសម្រាប់ការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនៅក្នុងស្រុកមួយវិញទៀតប៉ាណាម៉ាដែលគេចាត់ប្រកាន់ថាជាឋានសួគ៌សម្រាប់អ្នកកិច្ចពន្ធក៏កំពុងតែចង់បានផងដែរសម្ព័ន្ធមិត្តមួយផ្សេងទៀតក្រៅតែពីអាមេរិកដែលពិតទៅទស្សនកិច្ចរបស់ប្រធានាធិបតីចិនទៅប៉ាណាម៉ានេះធ្វើឡើងនៅតែមួយសប្តាហ៍ក្រោយដែលរដ្ឋមន្ត្រីការបរទេសអាមេរិកលោក Mike Pompeo បាននិយាយព្រមានរួចហើយប្រទេសប៉ាណាម៉ាពីការដែលចិនចង់បោះទីតាំងនៅក្នុងតំបន់ដែលអាមេរិកចាត់ទុកជាដែនក្រោមឥទ្ធិពលរបស់ខ្លួនរហូតមកជំនាញលោកមុនជាអ៊ីនប្រធានាធិបតីកូរ៉េខាងត្បូងបានលើកឡើងនៅថ្ងៃអង្គារនេះថាលោកនៅតែសង្ឃឹមថាលោកគីមចុងអ៊ុនអាចនឹងមកបំពេញទស្សនកិច្ចនៅក្នុងប្រទេសកូរ៉េខាងត្បូងក្នុងឆ្នាំ2018នេះបើទោះបីជានៅសល់មិនដល់មួយខែទៀតផងនឹងត្រូវដាច់ឆ្នាំតែទោះជាយ៉ាងណាលោកមុនជាអ៊ីនក៏បានបញ្ជាក់ផងដែរថាបើទោះជាទស្សនកិច្ចនេះកើតឡើងនៅក្នុងឆ្នាំនេះឬនៅឆ្នាំក្រោយពេលវេលាមិនសំខាន់នោះទេអ្វីដែលសំខាន់គឺដំណើរទស្សនកិច្ចនេះអាចនឹងជំរុញឲ្យដំណើរការលុបបំបាត់អាវុធនុយក្លេអ៊ែរនៅអូប៉ាទ្វីបកូរ៉េបានកាន់តែលឿនទៅមុខចំណែកនៅក្នុងប្រទេសបារាំងវិបត្តិនយោបាយនិងសង្គមកំពុងតែបន្តជាបច្ចុប្បន្នភាពក្តៅគគុកតាំងតែពី3សប្តាហ៍ចលនាអាវកាក់លឿងបានធ្វើបាតកម្មប្រឆាំងរដ្ឋាភិបាលដែលគ្រោងដំឡើងពន្ធលើប្រេងចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2019តែអ្វីដែលជាការកត់សម្គាល់ក្បួនបាតកម្មបានផ្ទុះចេញនៅអំពើហិង្សាយ៉ាងខ្លាំងក្លារវាងកម្លាំងប៉ូលីសនិងពួកបាតករជាពិសេសក្រុមជនអកាសនិយមដែលចូលមកបន្លំដើម្បីវាយកំទេចនិងដុតបំផ្លាញដោយបាតកម្មនៅក្នុងទីក្រុងប៉ារីសកាលពីថ្ងៃសៅរ៍ទី1ធ្នូថ្ងៃចន្ទទី3ធ្នូលោកយុរ៉ាមន្ត្រីអេដ ਵਾ ហ្វីលីបបានទទួលជួបមេគណៈបកនយោបាយមកពីគ្រប់នានាការហើយគម្រោងជួបជាមួយនឹងក្រុមតំណាងឯកលឿងនៅថ្ងៃអង្គារទី4ធ្នូនេះត្រូវបានលុបចោលវិញទីបំផុតនៅថ្ងៃនេះផងដែររដ្ឋាភិបាលបានសម្រេចផ្អាកការអនុវត្តវិធានការដំឡើងពន្ធដោយដែលពួកអាវកាក់លឿងទាមទារជំនាញព័ត៌មាននេះយើងនឹងវិលមកលំអិតជាមួយនឹងគ្រឹតគុណធីរានាពេលបន្តិចទៀតនេះចំណែកគណៈបកសំខាន់ពីររបស់សភាអូស្ត្រាលីថ្ងៃអង្គារនេះបានយល់ព្រមព្រៀងគ្នាថានឹងបោះឆ្នោតលើសេចក្តីសម្រេចលើសេចក្តីព្រាងច្បាប់ស្តីពីសន្តិសុខតាមអ៊ីនធឺណិតយ៉ាងយូរបំផុតនៅថ្ងៃប្រហ័សសប្តាហ៍នេះគណៈបកជំរុញដែលដឹកនាំរដ្ឋាភិបាលអូស្ត្រាលីបានលើកឡើងអំពីតម្រូវការចាំបាច់សម្រាប់យុទ្ធសាស្ត្រប្រឆាំងអំពើភេរវកម្មហើយនឹងការរំលោភផ្លូវភេទទៅលើកុមារប៉ុន្តែក្រុមហ៊ុនបច្ចេកវិទ្យាធំៗដូចជា Google Facebook ឬ Amazon ជាដើមកំពុងតែបារម្ភពីការធ្លាក់ចុះខ្សោយនៃប្រព័ន្ធការពារសន្តិសុខសម្រាប់អតិថិជនអ្នកប្រើប្រាស់អ៊ីនធឺណិតសូមស្ដាប់ជាបុផាជាថ្មីម្ដងទៀតសេចក្តីព្រាងច្បាប់ដែលគណៈបកប្រឆាំងហើយនិងគណៈបកកណ្ដាលអំណាចអូស្ត្រាលីបានព្រមព្រៀងគ្នាថានឹងបោះឆ្នោតអនុម័តនៅសប្តាហ៍នេះបានចែងឲ្យក្រុមហ៊ុនបច្ចេកវិទ្យាមិនថានៅក្នុងស្រុកឬក៏ក្រុមហ៊ុនអន្តរជាតិដែលមានវត្តមាននៅអូស្ត្រាលីនោះត្រូវតែចូលរួមសហការជាមួយនឹងភ្នាក់ងារស៊ើបការណ៍សង្កាត់អូស្ត្រាលីតែតាមសេចក្តីព្រាងច្បាប់ថ្មីក្រុមហ៊ុនបច្ចេកវិទ្យាត្រូវជួយប៉ូលីសអូស្ត្រាលីឲ្យអាចចូលទៅមើលអានសារឆ្លើយឆ្លងរបស់អគុតជនឬក៏ក្រុមភេរវជនដែលគេសង្ស័យប៉ុនប៉ងធ្វើភេរវកម្មនៅក្នុងទឹកដីអូស្ត្រាលីជារួមក្រុមហ៊ុនអ៊ីនធឺណិតបរទេសឬក៏ក្រុមហ៊ុនបណ្ដាញសង្គមត្រូវតែផ្អាកព្យួរនៅប្រព័ន្ធការពារអេឡិចត្រូនិករបស់ខ្លួនមួយរយៈជួយបិទបាំងបេសកកម្មរបស់ភ្នាក់ងារស៊ើបការណ៍សម្ងាត់របស់រដ្ឋាភិបាលអូស្ត្រាលីហើយនឹងជួយឲ្យភ្នាក់ងារស៊ើបការណ៍សម្ងាត់អូស្ត្រាលីនេះអាចចូលទៅប្រើគ្រប់គ្រងបណ្ដាញអ៊ីនធឺណិតរបស់ខ្លួន
ទៅតាមសេចក្តីព្រៀងច្បាប់ក្រុមហ៊ុនអ៊ីនធឺណិតក្រុមហ៊ុនបច្ចេកវិទ្យាត្រូវប្រឈមនឹងការបង់ប្រាក់ពីនៃរាប់លានដុល្លារបើសិនជាពួកគេមិនព្រមសហការជាមួយនឹងភ្នាក់ងារសម្ការសម្ងាត់អូស្ត្រាលីក៏ប៉ុន្តែយ៉ាងណាក៏ដោយក្រុមហ៊ុនអ៊ីនធឺណិតគឺនៅតែអាចប្រឆាំងនៅក្នុងបណ្ដឹងតវ៉ារបស់ខ្លួននៅតាមផ្លូវតុលាការសម្រាប់រដ្ឋាភិបាលអភិរក្សនិយមអូស្ត្រាលីច្បាប់ថ្មីស្តីពីសន្តិសុខតាមអ៊ីនធឺណិតនេះគឺជាតម្រូវការដ៏ចាំបាច់ដើម្បីស៊ើបអង្កេតទៅលើបទឧក្រិដ្ឋធ្ងន់ធ្ងរដូចជាភេរវកម្មឬក៏ការរំលោភផ្លូវភេទទៅលើកុមារច្បាប់ថ្មីគឺជាវិធានការបន្ទាន់សម្រាប់ទប់ស្កាត់សកម្មភាពភេរវកម្មនិយមជាពិសេសនៅក្នុងអំឡុងបុណ្យចុងឆ្នាំនេះនេះបើតាមការលើកឡើងរបស់រដ្ឋាភិបាលអូស្ត្រាលីទាំងគណៈបកប្រឆាំងហើយនិងគណៈបកកាន់អំណាចបានយល់សប្តិគ្នាឲ្យមានច្បាប់ថ្មីនេះនៅក្រៅករណីចាប់ខ្លួនជនសង្ស័យធ្វើភេរវកម្មកាលពីពេលថ្មីថ្មីនេះបានបង្ហាញថាឧក្រិដ្ឋជនបានរៀបចំគម្រោងធ្វើភេរវកម្មតាមរយៈកម្មវិធីសរសេរសារឆ្លើយឆ្លងតាមបណ្ដាញសង្គមនៅថ្ងៃអង្គារក្រុមការពារសិទ្ធិមនុស្សបានលើកឡើងពីការរំលោភសិទ្ធិឯកជនរបស់អ្នកប្រើប្រាស់អ៊ីនធឺណិតចំណែកឯក្រុមហ៊ុន Digital Industry Group Inc ដែលតំណាងឲ្យក្រុមហ៊ុនអ៊ីនធឺណិតធំៗដូចជា Google, Facebook, Twitter ឬក៏ Amazon ជាដើមធ្លាប់បានសរសេរទៅរដ្ឋាភិបាលរួចហើយពីកង្វល់របស់ពួកគេដែលថាសេចក្តីព្រាងច្បាប់ថ្មីនេះនឹងជាឱកាសបើកដៃឲ្យក្រុមចោរអ៊ីនធឺណិតអាចឆ្លៀតចូលទៅលួចទិន្នន័យរបស់អ្នកប្រើប្រាស់ជាពិសេសនៅពេលដែលច្បាប់បានតម្រូវឲ្យក្រុមហ៊ុនត្រូវលើកផ្អាកនៅប្រព័ន្ធការពារអេឡិចត្រូនិករបស់ខ្លួននៅក្នុងពេលមានបេសកកម្មរបស់ភ្នាក់ងារសិទ្ធិការសម្ងាត់អូស្ត្រាលីជាបារាំងអន្តរជាតិ ASE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងកំពង់ចាមនិងក្រុងព្រះសីហនុលោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ ASE ជាបន្តទៅទៀតនេះលោកអ្នកនាងបានស្ដាប់ដំបូងគឺជានាទីភ្ញៀវប្រចាំថ្ងៃរៀបចំជូនដោយអង្គប៊ុនថនថ្ងៃនេះប៊ុនថនបានជួបសម្ភាសន៍ជាមួយនឹងលោកស្រីចៅសុនកិរិយាក្រោយមកគឺជានាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃយើងនឹងមានបទអន្តរកម្មពីគុយគុនធីរានាទីជីវិតជោគជ័យរបស់យើងនៅថ្ងៃនេះគឺជាការរៀបចំជូនដោយសុនភារៈនៅចុងបញ្ចប់នៃកម្មវិធីរបស់យើងគឺជានាទីប្រវត្តិសាស្ត្រខ្មែររបស់បណ្ឌិតកនញាវប្រចាំថ្ងៃភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅរាត្រីនេះគឺលោកស្រីចៅសុនកិរិយាទីប្រឹក្សាអញ្ញាធិជាតិអប្សរាអញ្ញាធិជាតិអប្សរាដែលបានប្រារព្ធខួប25ឆ្នាំនៃការបង្កើតគណៈកម្មាធិការអន្តរជាតិសម្រាប់សម្រួលកិច្ចគាំពារនិងអភិវឌ្ឍតំបន់រមណីយដ្ឋានប្រវត្តិសាស្ត្រអង្គរហៅកាត់ថា ICC អង្គរព្រឹត្តិការណ៍នេះត្រូវបានប្រារព្ធពីថ្ងៃទី4ដល់ថ្ងៃទី5ធ្នូនៅខេត្តសៀមរាបដែលបើកកម្មវិធីដោយប្រមុខរដ្ឋាភិបាលកម្ពុជានិងយាងបិទកម្មវិធីដោយព្រះមហាក្សត្រលោកស្រីចៅសុនកិរិយាបានលើកឡើងថាការប្រារព្ធពិធីនេះក៏ដើម្បីស្វែងរកការជួយពីអន្តរជាតិដើម្បីអភិរក្សនិងអភិវឌ្ឍតំបន់អង្គរផងដែរជាបន្តទៅទៀតនេះសូមអញ្ជើញស្ដាប់បទសម្ភាសន៍ទាំងស្រុងដោយតទៅបាទខ្ញុំសូមអរគុណច្រើនលោកជំទាវដែលបានអនុញ្ញាតឲ្យវិទ្យុបរិញ្ញអន្តរជាតិ FV បានជួបសម្ភាសន៍បន្ទាល់នៅក្នុងព្រឹត្តិការណ៍ខួប25ឆ្នាំនៃគណៈកម្មាធិការគាំពារនិងអភិវឌ្ឍតំបន់ប្រវត្តិសាស្ត្រអង្គរហៅកថា CIC ឬក៏ភាសាអង់គ្លេសថា ICC បាទហើយលោកជំទាវព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រនេះថាតើមានអត្ថន័យយ៉ាងដូចម្ដេចដែរបាទឆ្នាំ1293ក្រោយពីតំបន់អង្គរយើងបានចូលបញ្ជីបេតិកភណ្ឌពិភពលោក
មានសន្តិបាតអន្តររដ្ឋាភិបាលនៅស្រុកជប៉ុនមួយគេបង្កើតគណៈកម្មការធិការអន្តរជាតិដើម្បីសម្របសម្រួលដើម្បីការអភិរក្សនិងការអភិវឌ្ឍតំបន់ប្រវត្តិសាស្ត្រអង្គរចាប់ដើមរៀបចំនឹងគឺគេប្រជុំនៅស្រុកខ្មែរយើងឆ្នាំ1993តាំងពីនឹងមកគឺប្រជុំមួយឆ្នាំពីរដងសម័យប្រជុំទី1កើតនៅខែ6គឺលើការបច្ចេកទេសដល់ដល់ពេលទី2គឺខែធ្នូច្រើនលើការគេថាប្រជុំពេញអង្គនឹងដើម្បីគេជាជើងទូតនៃសមាជិកនៅក្នុងនឹងដើម្បីគាត់មកគាត់មើលកម្រងថ្មីគាត់អាចផ្ដល់ថាវិការដើម្បីយើងអភិរក្សនិងអភិវឌ្ឍអង្គរដល់អានឹងនឹងគឺយើងបង្កើតបាន25ឆ្នាំហើយមិនដែលមានទេនៅពុកលោកតែ25ឆ្នាំសហប្រធានគឺប្រទេសបារាំងជាមួយជប៉ុនដែលអ្នកផ្ដើមគំនិតដើម្បីបកការសនកម្មការនឹងមានសមាជិកអាចិនត្រៃ4នាក់នឹងគឺសហប្រធានបារាំងនិងជប៉ុនហើយ UNESCO គាត់កាន់លេខាការអាចិនត្រៃវិជាសាស្ត្រអាចិនត្រៃហើយអញ្ញាតអប្សរាជាតំណាងរបស់រដ្ឋាភិបាលខ្មែរជាភាគីទី4បាទជាការពិតនៅក្នុងការអបអរគូ25ឆ្នាំនៃICC អង្គរឬក៏ហៅថា ICC អង្គរនោះក៏មានការតាំងពិព័រណ៍រូបភាពប្រាសាទបុរាណខ្មែរជាច្រើននៅក្នុងបរិវេណនៃរៀបចំព្រឹត្តិការណ៍នេះថាតើការតាំងពិព័រណ៍គឺឡើងរយៈពេលប្រហែលថ្ងៃដែរហើយយើងបើកឲ្យជឿទស្សនាបានប្រហែលហើយយើងជឿច្រើនថ្ងៃហើយបាទតាំងពិព័រណ៍ហ្នឹងគឺខ្ញុំអ្នករៀបចំស្គាល់ហើយប្រធានបទតាំងពិព័រណ៍ហ្នឹងគឺ25ឆ្នាំសហប្រតិបត្តិបាត់ការអន្តរជាតិនៅក្នុងការអភិរក្សស្រាវជ្រាវនិងអភិវឌ្ឍអានឹងជាការងារចម្បងរបស់អសរាធ្វើជាមួយសហគមន៍អន្តរជាតិហ្នឹងឥឡូវហ្នឹងគឺយើងមានធ្វើចាប់ដើមតាំងពីថ្ងៃ28ខែ11នៅក្បែរព្រះអង្គជិតព្រះអង្គចំយើងដាក់5 10ថ្ងៃដើម្បីសាធារណជនគេដឹងពីការងារអសរាបាទហើយនៅកន្លែងប៉ុន្តែកន្លែងនេះយើងគាត់ប៉ុន្តែសម្ពោធនឹងគឺសម្ដេចទៅចូលលោកសម្ពោធដើម្បីដាក់ឲ្យគេទាំងអស់នេះគេមើលបានហើយយើងតាមខ្ញុំលើកនេះឯកោ UNESCO គេចង់យកនឹងទៅតាំងគ្រប់ប្រទេសទៅតាំងនៅយុយយកខ្ញុំអីហ្នឹងដោយសារអាហ្នឹងគឺពួកខាងកន្លែង CIC របស់យើងហ្នឹងហើយការងាររបស់យើងហ្នឹងគេធ្វើជាគំរូហ្នឹងបាទខ្ញុំសូមអូនទៅមើលទស្សនាទឹកអូនលើកយល់ឲ្យការងាររបស់អប្សរាហ្នឹងទាំងអស់ចា៎បាទខ្ញុំសូមជម្រាបប្រិយមិត្តអ្នកស្ដាប់ឯកថាព្រឹត្តិការណ៍ CIC អង្គរឬក៏ ICC អង្គរនេះគឺធ្វើឡើងពីថ្ងៃទី4ដល់ថ្ងៃទី5ខែធ្នូនេះហើយការបើកកម្មវិធីនេះគឺត្រូវបានអញ្ជើញពីសំណាក់ប្រមុខរដ្ឋថាភិបាលអញ្ជើញមកបើកផ្ទាល់នៅសន្តិការសុខាសៀមរាបហើយនឹងពេលបတ်គឺយាងអញ្ជើញពីសំណាក់ព្រះមហាក្សត្រនៃប្រជាជាតិកម្ពុជានៅឯទីលានជលដំរីថាតើក្រៅពីឥស្សរជនខ្មែរកំពូលតើមានឥស្សរជនបរទេសណាខ្លះលោកនឹងអញ្ជើញចូលរួមព្រឹត្តិការណ៍នេះដែរបាទចាគឺការអញ្ជើញមកដើម្បីបើកបន្ទអបអសាទរ25ឆ្នាំ CIC អង្គរនឹងដោយសារសម្ដេចតេជោនឹងលោកយកចិត្តទុកដាក់លើការអភិរក្សខ្លាំងណាស់ហើយបាត់ពងពោះដោយព្រះមហាក្សត្រយើងដោយសារព្រះមហាក្សត្រប្រទេសកម្ពុជាគឺជាប្រធានកិត្តិយសរបស់ CIC អង្គរនឹងមុននឹងគឺព្រះបរមរតនកោដ្ឋឥឡូវគឺព្រះបរមមនិតដល់ចឹងបាននៅក្នុងនឹងគឺសមាជាតិនៃអន្តរជាតិដែលគេជាភីគីនៅក្នុងគណៈកម្មការភីការនឹងគឺទាំងអស់គឺជាង30ប្រទេសដែលគេចូលមកម្នាក់គឺដូចជាជួសជុលម្នាក់នឹងជួយបណ្ដុះបណ្ដាលម្នាក់នឹងជួយធ្វើផ្លូវមនុស្សចេះទាំងនោះគឺឥឡូវនឹងគឺ
25ឆ្នាំនឹងមិនមែនគ្រប់ស្រុកអស់នេះគឺមានវត្តមាន25ឆ្នាំទេក៏ប៉ុន្តែនៅក្នុង25ឆ្នាំនោះដំបូងមានមនុស្សតិចគឺគេចូលចូលទៅអស់ទៅអស់ដោយសារតំបន់អង្គររបស់យើងជាកន្លែងមួយដែលអស់ចានណាគេចង់ចូលមកដល់គេគិតឃើញដូចកន្លែងជា labo មួយដើម្បីគេបណ្ដុះបណ្ដាលដើម្បីគេរៀនពីការអភិរក្សដោយសារយើងមានថ្មផងយើងមានឈើផងយើងមានព្រៃឈើផងយើងមានប្រាសាទយើងមានសពទៅអស់តាក់ទងទៅនឹងការអភិរក្សបូកនឹងការអភិវឌ្ឍតើតើចំណុចណាខ្លះដែលមកដល់បច្ចុប្បន្ននេះយើងមានការអភិរក្សឲ្យនៅដដែលបរិវេណភូមិតំបន់ប្រវត្តិសាស្ត្រហើយតំបន់ណាខ្លះដែលយើងអភិវឌ្ឍតើការអភិវឌ្ឍនោះអាចប៉ះពាល់ទៅដល់តម្លៃប្រវត្តិសាស្ត្រទេបាទមែនសែននឹងគឺប្រទេសខ្មែរយើងនឹងគឺយើងមានការលំបាកដោយសារប្រទេសយើងវាយើងថាមិនថ្មីទេដូចជាយើងការអភិវឌ្ឍនេះវាថ្មីរបស់យើងដោយសារយើងមានបញ្ហាលើកមុនណាក៏ប៉ុន្តែនៃការអភិរក្សហ្នឹងគឺយើងជាគំរូមួយរាល់ថ្ងៃសម្រាប់អន្តរជាតិកណ្ដាលកម្មាធិការនេះគឺចង់បង្កើតកន្លែងផ្សេងក៏វាអត់ជោគជ័យដល់សារខាងយើងដោយសារយើងមានតែគេហៅអង់គ្លេស political will គឺរដ្ឋាភិបាលយើងគ្រប់គ្រងយើងចិត្តទុកដាក់មែនទែនបានយើងធ្វើជោគជ័យក្នុងក្នុងហ្នឹងគេអភិវឌ្ឍវាទៅតាមអភិរក្សហ្នឹងហើយក៏ប៉ុន្តែការអភិវឌ្ឍជាងជូកាលយើងវាទៅមិនដល់អភិរក្សទេដោយសារអន្តរជាតិគេយកចិត្តទុកដាក់នឹងការអភិរក្សដោយសារយើងត្រូវអភិរក្សហើយបើយើងអភិវឌ្ឍបានប៉ុន្តែរាល់ថ្ងៃអភិវឌ្ឍនោះក៏យើងកំពុងតែហៀបចំឲ្យស្រួលដោយសារដល់គេលឺបាល់គេនិយាយច្បាស់ទៅទេសចរគេហោដល់គេហោចូលចឹងយើងមិនអាចទុកបានក៏ប៉ុន្តែវាទៅតាមជាមួយដោយសារនៅទីគណៈកម្មការទីការ CIC នោះគេយកចិត្តទុកដាក់នឹងការអភិវឌ្ឍដោយការអភិរក្សចឹងលោកជំទាវមានប្រសាសន៍ខាងដើមថាប្រទេសបារាំងហើយនិងប្រទេសជប៉ុនគឺជាអ្នកជួយជុំជ្រែងចេញចំណាយថវិកាក្នុងការជួយថែសារសាស្ត្រអង្គវត្តរបស់ខ្មែរប៉ុន្តែការពីដើមឡើយបើខ្ញុំមិនច្រឡំទេគឺប្រទេសឥណ្ឌាជាអ្នកម៉ៅការឬក៏ជាអ្នកលាងសម្អាតប្រាសាទអង្គវត្តផ្នែកស្លាយកម្មថាតើមកដល់ពេលនេះឥណ្ឌាអស់សិទ្ធិនៅក្នុងការធ្វើការងារនឹងហើយនៅបាទយើងត្រូវយល់ឲ្យច្បាស់ប្រទេសឥណ្ឌាដែលគាត់មកជួយរៀបចំថែរក្សាជួសជុលអង្គវត្តគឺមិនយើងមិនទាន់ជួបបេតិកភណ្ឌពិភពលោកទេដល់ពេលហ្នឹងមានតែគាត់មួយដែលមកជួយយើងតាំងពី1986ប៉ុន្តែដល់ក្រោយមកដល់ឆ្នាំ2